គណៈបកកម្លាំងជាតិបានចេញសារចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនិងសាច់ញាតិដែលបានស្លាប់និងរងរបួសដោយគ្រោះរំជួយដីនៅប្រទេសថៃនិងមីយ៉ាន់ម៉ាកាលពីថ្ងៃទី28 ខែមីនាឆ្នាំ2025នៅថ្ងៃទី29 ខែមីនាឆ្នាំ2025នេះគណៈបកកម្លាំងជាតិបានចេញសារចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនិងសាច់ញាតិដែលបានស្លាប់និងរងរបួសពេលកំពុងបំពេញការងារដោយសារគ្រោះរំជួយដីនៅប្រទេសថៃនិងមីយ៉ាន់ម៉ាគណៈបកកម្លាំងជាតិសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងនិងមានសេចក្តីសោកស្ដាយឥតឧបមាដោយសារហេតុការណ៍រងគ្រោះរំជួយដីនៅប្រទេសថៃនិងមីយ៉ាន់ម៉ាដែលធ្វើឲ្យមានមនុស្សស្លាប់និងរងរបួសនិងជាប់គាំងនៅក្នុងអគារដែលបានបាក់រលំគណៈបកកម្លាំងជាតិបញ្ជាក់ថាគណៈបកបានទទួលដំណឹងជាបឋមមានពលករខ្មែរនិងប្រជាពលរដ្ឋថៃបានស្លាប់បាត់បង់អាយុជីវិតចំនួន167នាក់និងមានរបួសចំនួន370នាក់ហើយកំពុងជាប់គាំងនៅក្នុងអគារចំនួន210នាក់និងមានប្រជាពលរដ្ឋមីយ៉ាន់ម៉ាបាត់បង់អាយុជីវិតចំនួន700នាក់និងរងរបួសចំនួន1670នាក់ក្នុងហេតុការណ៍រំជួយដីពេលកំពុងបំពេញការងារគណៈបកកម្លាំងជាតិបន្តថាក្នុងពេលវេលាដ៏សោកសៅនេះគណៈបកកម្លាំងជាតិសូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនិងក្តីអាណិតអាសូរដោយស្មោះអស់ពីដួងចិត្តចំពោះក្រុមគ្រួសារនិងសាច់ញាតិនៃជនរងគ្រោះរបស់ពលករខ្មែរប្រជាពលរដ្ឋថៃនិងប្រជាពលរដ្ឋមីយ៉ាន់ម៉ាសម្រាប់ការបាត់បង់ទាំងនេះគណៈបកសូមឧទ្ទិសឲ្យដួងវិញ្ញាណក្ខន្ធអ្នកបាត់បង់អាយុជីវិតបានទៅកាន់សុគតិភពនិងសូមជូនពរអ្នកជាប់គាំងនៅក្នុងអគាររួចផុតពីគ្រោះថ្នាក់ហើយអ្នករងរបួសឆាប់ជាសះស្បើយឡើងវិញនាពេលឆាប់ៗខាងមុខនេះ